ថ្ងៃនេះយើងបន្តសិក្សាឫសនៃចំនួនកុំភ្លេចយើងកំណត់ Z ដែល Z ស្វ័យគុណ4ស្មើនឹង11តើ Z ស្មើប្រមាណទៅទៅ Z ស្វ័យគុណ4ស្មើនឹង11អញ្ចឹងយើងពេលយើងរកបាន Z ហើយនោះចង់ដឹងខុសត្រូវយើងលើកជាស្វ័យគុណ4ទៅបើស្វ័យលើកស្វ័យគុណ4នោះស្មើ11ចម្លើយនេះជាចម្លើយត្រឹមត្រូវអញ្ចឹងនេះជាកំណត់ដែរដើម្បីរក Z អញ្ចឹងសួរថាយើងរកតាមវិធីណាបើយើងរកតាមវិធីបច្ចកណិតយើងតាង Z ស្មើនឹង x + e y យើងលើកស្វ័យគុណ4គឺប្របាស្វ័យគុណ4លើកទៅយើងដោះស្រាយប្រព័ន្ធសមីការទៅមានការប្របាអញ្ចឹងបើយើងរកតាមត្រីកោណមាត្រមើលថាវាងាយយ៉ាងម៉េចមើលតាមត្រីកោណមាត្រដើម្បីរកតាមត្រីកោណមាត្រយើងដឹងខាងនេះខាងដក1នេះខាងដក1នេះគឺយើងត្រូវបំលែងវាទៅជាតម្រងត្រីកោណមាត្រសរសេរនេះសរសេរដក1នេះទៅជាតម្រងត្រីកោណមាត្រអានេះយើងដឹងនេះក៏យើងដឹងដែរតម្រងត្រីកោណមាត្រក៏យើងដឹងដែរហើយដក1ជាចំនួន complex ដែលមាន module ស្មើនឹង1នឹងអាគីម៉ង2នេះដក1ជា module វាធម្មតាយើងដឹង module នឹង r ស្មើប៉ុន្មានណា r ស្មើដក1 b ស្មើនឹង0អញ្ចឹង r ការ៉េគឺដក1ការ៉េ1 + 0 1អញ្ចឹង r ស្មើនឹង1នឹង module ស្មើនឹង1អាគីម៉ង់វាស្មើនឹងអាគីម៉ង់វាស្មើនឹង2នេះយើងស្គាល់ដក1ជាចំនួន complex អញ្ចឹងចំណាយ z ចាំយើងតាំង zz ជាចំនួន complex ដែលយើងតាង r delta ចុះ z ស្វ័យគុណ4 z ស្វ័យគុណ4កាលណាវាស្វ័យគុណវាគុណគ្នាកាលណាវាគុណគ្នា r គុណនឹង r 4ដងវា r ស្វ័យគុណ4អាគីម៉ង់បូកចូលគ្នា4 delta ពេលនោះយើងបានអីយើងបានចំនួន complex នេះចំនួន complex មួយចំនួន complex z ស្វ័យគុណ4ស្មើប៉ុណ្ណឹងដកនេះ z ស្វ័យគុណ4ស្មើដក1ដក1ជាចំនួន complex នេះទៀតហើយអញ្ចឹងយើងអាចផ្ទឹមគ្នាបានហើយពីរនេះផ្ទឹមគ្នាបានពេលផ្ទឹមគ្នានេះផ្ទឹមគ្នាអញ្ចឹង r4 ស្មើនឹង1 4 delta មុំស្មើនឹងមុំ module ស្មើ module មុំស្មើនឹងមុំអញ្ចឹង r ស្វ័យគុណ4ស្មើនឹង1 r ស្មើនឹង1នេះគាត់ថា module យើងហៅគឺ module ស្មើនឹង1ឥឡូវមុំ4 delta ស្មើនឹង2អញ្ចឹង delta ស្មើប៉ុណ្ណាឃើញណាអញ្ចឹងយើងរកអញ្ចឹងចង់រក delta តែមាន4ចង់ឲ្យការឥឡូវគឺបាច់ការស្មើនឹង0 0ណា delta ស្មើ2លើ4នេះគឺបានមុំ1ហើយការស្មើនឹង1 2លើ4 1វា2លើ2ស៊ីសងគ្នា3 2ណាស៊ីសងគ្នាទៅគឺ3 2លើ4ឥឡូវការស្មើនឹង2ការស្មើនឹង2 2 2សម្រួលអស់ទៅ2លើ4បូក2វាតែ5 2លើ4ឥឡូវការស្មើនឹង3ការស្មើនឹង3 3អាហ្នឹង3 3 2លើ2ដល់3ភាគបែក4យើងគុណនឹង2លើឡើងអានេះវា3គុណនឹង2ទៅ6ឡើង7 2លើ4អញ្ចឹងយើងបានតម្លៃ4នេះចុះមិនកំឲ្យការស្មើនឹង4កណ្ដាការស្មើនឹង4ទៅ
ការស្មានដល់4 4 9ទៅពេលដើរ2 2អញ្ចឹងវិលទៅរកដើមអញ្ចឹងកាណាដេលតាកាណាដេលតាស្មើនឹងប៉ុណ្ណឹងតម្លៃមាន4តម្លៃមាន4គឺឲ្យកាស្មើនឹង0បាន1កាស្មើនឹង1បាន1កាស្មើនឹង2បាន1កាស្មើនឹង3បាន1អញ្ចឹងយើងអត់ឲ្យកាស្មើនឹង4ទេកាលណាកាស្មើនឹង4 4 2លើ2ចែកទៅវាតែ2 2បូក4បូកដើម2វា7ទៅអត់នេះវិញតម្លៃ4ឯងជឹងមានតម្លៃ4តម្លៃ4នឹងធ្វើឲ្យយើងអាចរកអាចរករឹសបានរករឹសរកយ៉ាងម៉េចយើងអាចរកបានឥឡូវសិតសរោសិតសរោវាត្រូវនឹងអានេះអញ្ចឹងដោយសារម៉ូឌីនស្វាណមួយយើងមិនដាក់ពងបចរទេគឺប៉ុណ្ណឹងអញ្ចឹងនេះចម្លើយចម្លើយឃើញទេកុស2លើ4គឺមករឹស2លើ2ស៊ីន2លើ4ឬ2លើ2អញ្ចឹងធ្វើឲ្យគឺប៉ុណ្ណឹងអញ្ចឹងបានចម្លើយទី1ចម្លើយទី2យើងយកមុំនេះចម្លើយទី2កុស3 2លើ2នេះចម្លើយនេះឃើញទេឥឡូវបានមុំមួយទៀតកុស5 2លើ4បានចម្លើយនេះចម្លើយនេះយើងបានមួយទៀតចម្លើយកុស7 2លើ4បានប៉ណ្ណឹងចម្លើយនេះជាចម្លើយយើងបានចម្លើយ4អញ្ចឹងចង់ដឹងថាចម្លើយនេះត្រូវឬខុសយើងលើកមកយកចម្លើយនេះលើកស្វ័យគុណ4នឹងឃើញដក1អានេះចឹងលើកស្វ័យគុណ4លើកម្ដងការ៉េការ៉េទៅ2ដងទៅឃើញស្វ័យគុណ4ឃើញប៉ុណ្ណឹងនេះជានេះទាំងអស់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 នេះគេហៅអីទាំងអស់នេះជារឹសរឹសទី4នៃដក1អញ្ចឹងនេះជារឹសអញ្ចឹងរឹសទី4កណាz ស្វ័យគុណ4ស្មើដក1តែមានចម្លើយ4នេះចម្លើយទី1ទី2ទី3ទី4នេះជារបៀបរករឹសរបៀបរករឹសតាមត្រីកោណមានគេរកតាមវិធីនេះឯង